ាប់ពីក្រុមចំពោះទាចាប់ផ្ដើមមានទីផ្សារក្នុងស្រុកបានធ្វើឲ្យប្រជាពលរដ្ឋរស់នៅសហគមន៍តំបន់ការពារធម្មជាតិពីមក្រសោបស្ថិតនៅក្នុងភូមិបង្កាយ៉ាឃុំពីមក្រសោបស្រុកមណ្ឌលសីមាខេត្តកោះកុងបានបង្ហាញក្តីសប្បាយរីករាយប្រជាសហគមន៍ស្ទើរតែទាំងអស់បានប្រកាន់យកនៅមុខរបរចិញ្ចឹមក្រុមចំពោះទាអកាលជាយូរយារណាស់មកហើយនេះពេលកន្លងមកដោយសារតែគ្មានទីផ្សារក្នុងស្រុកធ្វើឲ្យប្រជាសហគមន៍លោកក្រុមរបស់ពួកគាត់ដោយពឹងផ្អែកតែទៅលើទីផ្សារប្រទេសថៃនិងវៀតណាមតែប៉ុណ្ណោះទោះបីយ៉ាងណាក្តីតាមរយៈក្រសួងបរិស្ថាននិងក្រុមហ៊ុនក្នុងស្រុកបានធ្វើឲ្យក្រុមដែលមានរសជាតិយ៉ាងឆ្ងាញ់ពិសានេះត្រូវបានគេនាំយកមកដាក់ចែកចាយលក់នៅផ្សារម៉ាក្រូកាលពីពេលថ្មីៗមកនេះបានធ្វើឲ្យប្រជាសហគមន៍ពីមក្រសោបបង្ហាញក្តីសប្បាយរីករាយនិងមានក្តីសង្ឃឹមកាន់តែខ្លាំងលើមុខរបរចិញ្ចឹមក្រុមប្រភេទនេះរបស់ពួកគាត់លោកអុកវុធីប្រជាកសិករមេរោគដែលចិញ្ចឹមក្រុមចំពោះទានៅសហគមន៍តំបន់ការពារធម្មជាតិពីមក្រសោបបានបង្ហាញក្តីសង្ឃឹមជាមួយនឹងក្តីរីករាយថាគាត់លែងព្រួយបារម្ភជាមួយនឹងការចិញ្ចឹមក្រុមរបស់គាត់បានហើយខ្វះទីផ្សារដូចកាលពីពេលមុនទៀតខ្ញុំថេចអខ្ញុំបើចិត្តបានទីផ្សារក្នុងស្រុកមានជួយខាងស្រួងជួយសម្របសម្រួលជួយព្រោះទីផ្សារឲ្យនោះខ្ញុំនឹងខំថាឆ្នាំនេះមិនបានច្រើនខ្ញុំនឹងខំថា2ឆ្នាំទៅ3ឆ្នាំឬ5ឆ្នាំទៀតក្នុងស្រុកយើងហូបមិនបាច់ទៅខំទាំងគេចេញទៅក្រៅស្រុកទេលក់ក្នុងស្រុកនោះតំបន់ខ្ញុំនេះលក់សឹងតែមិនក្រនោះថាខ្មែរយើងក្នុងស្រុកដឹងរឿងហូបលោកវងតារាជាប្រជាសហគមន៍មេរុកទៀតដែរដែលពេលនេះកំពុងតែចាប់ដើមវិច្ឆិកម្មក្រុមចំពោះទាលក់ទៅឲ្យទីផ្សារក្នុងស្រុកបានលើកឡើងដែលមានមោទកភាពថាគាត់ចិញ្ចឹមក្រុមចំពោះទាដែលមានទំហំប្រមាណជាង2ហិកតាពេលនេះសហគមន៍របស់ពួកគាត់អាចលក់នៅក្នុងស្រុកតាមការកម្ងរបស់ផ្សារម៉ាក្រូក្នុងមួយថ្ងៃ50គីឡូក្រាមពីដើមឡើយគឺការចិញ្ចឹមក្រុមចំពោះទានេះมันមានទីផ្សារនៅក្នុងស្រុកទេបាទបញ្ជូនទៅស្រុកថៃឬក៏បញ្ជូនចេញទៅវៀតណាមអញ្ចឹងឃើញថាការបញ្ជូនទៅពឹងទីផ្សារនៅប្រទេសថៃឬវៀតណាមនេះវាមានបញ្ហាប្រឈមច្រើនព្រោះពេលដែលប្រទេសគេចិញ្ចឹមដែរគេមានចំនួនច្រើនពេលណាដែលចងប្រទេសគេលក់មិនទាន់អស់អញ្ចឹងគេអត់មកយកនៅខាងប្រទេសខ្មែរទេគឺដោយសារការដឹកជញ្ជូនវាឆ្ងាយពេលដែលដឹកទៅដល់រោងចក្រទៅដល់បាងកកហ្នឹងឃើញថាសហយដឹកជញ្ជូនវាខ្ពស់វាធ្វើឲ្យតម្លៃនៃការដឹកជញ្ជូនបូករួមនឹងថ្លៃដើមទៅវាអស់ច្រើនបាទអញ្ចឹងពឹងផ្អែកនៅលើទីផ្សារស្រុកគេវាអត់មានភាពទៀងទាត់បាទពេលណាគេខ្វះគេក៏មកយកពេលណាប្រទេសគេសម្បូរគេប្រមូលរបស់គេមិនទាន់អស់យើងក៏អត់បានលក់ហើយវៀតណាមក៏អញ្ចឹងដែរបាទអញ្ចឹងខ្ញុំបាទសប្បាយចិត្តណាស់ដែលបានក្រសួងបរិស្ថានហើយឯកឧត្តមរដ្ឋមន្ត្រីគាត់មានចំណាប់អារម្មណ៍ជួយទំនុកបំរុងជួយរៀបរកទីផ្សារឲ្យគ្នាសហគមន៍ពីមក្របនេះសប្បាយចិត្តណាស់ព្រោះសមាជិកសហគមន៍នេះមានចំនួនច្រើនបាទហើយខ្ចងក្នុងមួយឆ្នាំអាចប្រមូលផលបានរហូតដល់2500តោនគិតជាមធ្យមបាទជាមួយគ្នានេះលោកវិឆេប្រធានក្រុមចិញ្ចឹមក្រុមចំពោះទានៅសហគមន៍តំបន់ការពារធម្មជាតិពីមក្រសោបបានបញ្ជាក់ដោយធ្វើការអំពីវនីវឲ្យប្រជាពលរដ្ឋកម្ពុជាគ្រប់គ្រងនិងចូលរួមបរិភពក្រុមដល់ល្បីឈ្មោះមួយប្រភេទនេះកាន់តែច្រើនដើម្បីជួយលើកស្ទួយជីវភាពប្រជាសហគមន៍ហើយពិសេសជួយឲ្យពលរដ្ឋមិនចាំបាច់ត្រូវលក់ទៅក្រៅប្រទេសជិតខាងដែលមានតម្លៃទាបហើយទីផ្សារមិនច្បាស់លាស់ដោយកាលពីមុនទៀតបានខាងក្រសួងបរិស្ថាននឹងជួយតេតងខាងសាមេកូម៉ាក្រូនឹងក៏សារានៃមែនឹងជួយសັບផ្សាយម្ដងទៀតឥឡូវនឹងក៏យើងក៏បានតេតងមួយកត់ហើយក៏ចាប់ដើមយកឥវ៉ាន់ឲ្យកត់ជួយសັບផ្សាយប្រដើទៅពាក់ព័ន្ធទៅនឹងរឿងនេះផងដែរលោកជ័យយឿនប្រធានសហគមន៍ពីមក្រសោបបានដឹងថាសហគមន៍តំបន់ការពារធម្មជាតិពីមក្រសោបនៅក្នុងខេត្តកោះកុងអាចផលិតក្រុមចំពោះទាសម្រាប់គុតគង់លើទីផ្សារបានប្រមាណ3210តោនក្នុងមួយរដូវហើយជាទូទៅសហគមន៍អាចប្រមូលផលក្រុមចំពោះទាពីខែវិច្ឆិកាដល់ខែមីនាឬក៏មានការពន្យារពេលតិចតួចដោយផ្អែកទៅលើកត្តានៃតម្រូវការទីផ្សារលោកបញ្ជាក់ប្រាប់ថាពិតណាស់ក្រុមប្រភេទនេះងាយរស់ងាយចិញ្ចឹមហើយក៏ងាយស្លាប់ផងដែរវារស់នៅធំធាត់បានដោយស្វ័យជីវិតនៅក្នុងរយៈពេល12ខែប៉ុណ្ណោះ
ការរស់នៅរបស់វាអាស្រ័យដោយការតោងភ្ជាប់ដោយតោងភ្ជិតជាប់ទៅនឹងមីឈើឬក៏ខ្សែអ្វីមួយដែលដាក់នៅក្នុងទឹកសមុទ្រកន្លងមកនេះការចិញ្ចឹមរបស់គាត់ដូចជាការខ្វះខាតនៅទីផ្សារបាទឆ្នាំខ្លះទៅគាត់លក់បានទៅឆ្នាំខ្លះទៅគាត់លក់មិនបានទៅហើយដល់ពេលសល់អាខ្យងហ្នឹងទៅពេលមានអាកាសធាតុដូចជាទឹកសាបដូចជាខ្យល់ភ្លៀងខ្ជុះមកដូចវាអាចវាងាប់ទៅបាទយើងអាចឆ្នាំដែរលក់មិនបានតែគាត់ទៅដល់មកដល់ពេលនេះហាក់បីដូចជាគាត់មានការសង្ឃឹមជាច្រើនហើយតែគាត់ដូចខិតខំប្រឹងប្រែងធ្វើដោយសារមានការជួយទំនុកបំរុងរបស់ដូចក្រសួងបរិស្ថានគាត់ជួយស្វែងរកទីផ្សារដើម្បីជួយយកខ្យងដើម្បីផ្សព្វផ្សាយជូនដល់ក្រុមអ្នកដូចគាត់ដូចជាហាងលក់ដូរដូចជាជាពលរដ្ឋយើងដែលគាត់មិនដែលបានធ្លាប់ស្គាល់ថាក្រុមចម្ពោះទានឹងយ៉ាងម៉េចអញ្ចឹងយើងបានជួយផ្សព្វផ្សាយឲ្យគាត់អញ្ចឹងទៅអញ្ចឹងគាត់មានសង្ឃឹមថាអាចនឹងធ្វើទៅបានផលមកត្រឡប់មកវិញបាទតែតាំងទៅនឹងក្រុមចម្ពោះទានេះផងដែរលោកស្រីនាងគុណមេឃុំពីមក្រសោបបានបញ្ជាក់ថាពលរដ្ឋនៅសហគមន៍ភាគច្រើនឬក៏ស្ទើរតែជាង 70% បានជ្រើសរើសចិញ្ចឹមក្រុមចម្ពោះទាសម្រាប់លើកស្ទួយជីវភាពបាទទោះបីជាក្រុមប្រភេទនេះហត់ផលយូរតែនៅពេលដល់រដូវប្រមូលផលវាអាចឲ្យពួកគាត់រកចំណូលក្រាន់ចិញ្ចឹមគ្រួសារប្រសាជាងមុនដែរក្រុមចំពោះទានេះគឺជាជំរំត្រីត្រីក្តាមបង្គាចាអញ្ចឹងធ្វើឲ្យក្តាមបង្គាធ្វើឲ្យមច្ឆាមច្ឆាជាតិនេះកើនឡើងដោយសារយើងចិញ្ចឹមខ្យល់ក្រុមចំពោះទានេះដូចជាជំរកចាជំរករបស់មច្ឆាមច្ឆាជាតិចាជំរកអញ្ចឹងធ្វើឲ្យការពងកូនការបន្តពូជការលូតលាស់គឺកើនចាក៏បញ្ជាក់ថាក្រុមចម្ពោះទាគេអាចកែច្នៃជាមុខម្ហូបគ្រប់ប្រភេទដាក់នៅក្នុងភីហ្សាស៊ុបខ្ទិះប្រភេទលោកខាងលិចឡាក់តែប្រជាជនកម្ពុជាចូលចិត្តអាំងជ្រលក់ទឹកត្រីកោះកុងឆាក្តៅឬក៏ញាំសម្លខ្ទិះដូងឆាគ្រឿងកៃឡាក់ហើយក៏អាចផលិតជាប្រេងខ្យងបានដែរសូមរំលឹកដែរថាកាលពីពេលថ្មីថ្មីមកនេះក្រុមកិច្ចសហការរបស់គម្រោងនិរន្តរភាពទេសភាពនិងទេសចរធម្មជាតិកម្ពុជានៃក្រសួងបរិស្ថានជាមួយនឹងផ្សារម៉ាក្រូផ្សារស្នាដៃម៉ែក្រុមចម្ពោះទាត្រូវបានគេដាក់លក់ទាំងនៅភ្នំពេញនិងខេត្តសៀមរាប